ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំរងទៅហើយចាថ្ងៃនេះខ្ញុំសូមចែករំលែកពីរបៀបធ្វើតៅហ៊ូទឹកស្ករខ្ញីចាំទៅនៅមិនទាំងឆ្ងាញ់ស្រកាសធាតុក្តៅយើងពេលញ៉ាំទៅធ្វើសុខភាពយើងល្អទៅចែកខ្លួនយើងដាក់ក្លាសទៅចែកទៅឆ្ងាញ់ណាស់បងប្អូននៅឆ្ងាញ់មែនតើនេះចាំនេះទឹកស្ករនេះគឺស្ករត្នោតហើយនឹងខ្ញីចំនួន10000ចាឆ្ងាញ់មែនតើចាចង់មុននឹងមើលពីរបៀបធ្វើនឹងគ្រឿងផ្សំសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំដើម្បីផងដើម្បីទទួលបានវីដេអូថ្មីៗចា៎ឥឡូវតោះកុំខាតពេលយូរយើងមកមើលពីរបៀបធ្វើនឹងគ្រឿងផ្សំរបស់គ្នាចា៎ឥឡូវយើងមកមើលពីគ្រឿងផ្សំរបស់គ្នាចា៎នេះសណ្ដែកស្រាយចា៎ស្រាយគឺយើងកាត់យកតែមួយសេចក្ដីបាយទេស្ករត្នោតគឺស្ករក្រហមចា៎នេះគឺស្ករត្នោតបែបធម្មជាតិខ្ញីជាងហាន់បាត់ដងចានេះខ្ញីជាងហាន់ស្ដាងស្ដាងចឹងមកសណ្ដែកសៀងចាសណ្ដែកសៀងគឺខ្ញុំបានត្រាំទឹកវាពី8ម៉ោងហើយហើយនេះខ្ញុំក៏បានលាងទឹកវាស្អាតបំប្រាំទឹកដែរចាចានទឹកបន្តមកយើងក៏លុបសណ្ដែកសៀងហើយយកច្របាច់យកទឹកវាចេញមកចំនួន1លីត្រចាសសំទោតទឹកនេះចំនួន1លីត្រកន្លះមកនេះ1លីត្រណា1លីត្រកន្លះហ្នឹងមកហើយគឺប្រដាប់ចោលយើងច្រកវាចូលកតោហ្នឹងមកតែឥឡូវយើងចាប់ដាំក្លុកទាំងអស់គ្នាចាឥឡូវចាប់ដាំក្លុកវាជិះដាក់ស្ដាយចោលមកចាំគណៈប៉ុណ្ណឹងសិនមកចាក់ទឹកចូលបន្តិចមកកោវាចាប់ដាំក្លុកយើងក៏លោកវេហើយបន្តមកយើងយកគណៈណោឈោះវេមកចាឥឡូវសម្រាប់នេះខ្ញុំបានច្រោះវារួចហើយចានេះចានេះទឹកគឺចំនួន1លីត្រកន្លះខ្ញុំបានច្រោះវារួចហើយបន្តមកធ្វើការដាំទឹកហ្នឹងយើងកូរវាតិចតិចមកយើងកូរវាល្អទឹកពុះច
អរិយទងហៅតកុសិនចាតកលើចាប់ដើមពុះហើយបន្តទៅពុះយើងបន្ថយភ្លើងបន្តិចមកកុំឲ្យវាពុះផលចាតឡើងយើងចាក់ស្រ័យស្រ័យនឹងខ្ញុំមិនដាក់ទឹកចូលជាមួយស្ព្រេតឡើងចាក់ចូលវិញបាទកូនយើងណាគូកូនទីទីចាំណាំបាយកុំឲ្យខ្លោចស្រែខាងក្រោមវាទាំងដៃយកពុះហើយពេល25នាទីណាចាលើទឹកស្លាយចាប់ដើមពុះហើយនេះតោះតោះយើងពេលមកដាក់ស្រ័យចូលទៅចាប់ផ្ដើមពុះហើយពុះយ៉ាប់ពេល5នាទីរួចហើយយើងធ្វើការបិទគៀមមកតោះយើងធ្វើការចាក់ច្រោយវាចូលកន្ទោចាំស្បាំបិទគៀមហើយចាឡើងយើងចាប់ផ្ដើមច្រោយហើយជំនួសដាក់ចូលណាyou
ជាលោកខ្ញុំមកជួបជាហើយទុកវាទៅជាសំតបិរងមកទៅជាជាលោកចាប់បានធ្វើទឹកស្ករនឹងចាក់ទឹកចូលវិញទៅដាក់ដាំវិញចាក់ដាក់ឡាំហូបទឹកពុះចាំទៅទឹកពុះចាក់ខ្ញុំចូលមកก็ยินดีนะjam tapi pun jangan nak sport jom tu jangan sport malam jom pemandu kaku biar lisan tu jangan nampak tu.Di kolam kan? Jangan sekolah jangan terlalu high. Jangan terlalu kabel gear berjumpa. Jangan bahas sekolah tenar cuma menteri. Apa asal dan tujuan naik kereta? Jangan lagi untuk sambil sama. Tapi mulai sama untuk mahu mencari tahu yang kosong.ជាលើតើហ៊ុននឹងខ្ញុំចាប់ដើមរងហើយអ្នកចារឹងហើយយើងអាចធ្វើការញ៉ាំបានចាតើមកស្គាល់យើងចាតើស្គាល់នឹងគឺឈ្មោះមានតែឆ្ងាញ់ដែលសារនេះខ្ញុំធ្វើពីស្គាល់ថ្នោតយើងផ្ទាល់ចាស្គាល់ធម្មជាតិហើយយើងដាក់វាចូលមករួចពីលើបែបហ្នឹងមកចាតើមកយើងទុកញ៉ាំមកនេះញ៉ាំបងអូនឆាញ់មែនតើចា៎នឹងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅ channel របស់ខ្ញុំបើពេញចិត្តសូមកុំភ្លេចចូលជា subscribe channel របស់ខ្ញុំណាមួយផងដើម្បីទទួលបានវីដេអូថ្មីៗរបស់ខ្ញុំចា៎ជាជាការសូមអរគុណសូមជម្រាបលា